ចាសសូមជម្រាបសួរអ្នកជាបានក៏ដូចជាសួស្តីដល់បងប្អូនសិស្សានុសិស្សទាំងអស់គ្នាដែលរៀននៅសាលា KIS ចាសជាពិសេសបងប្អូនថ្នាក់ទី7ចាសសុខសប្បាយជាទេថ្ងៃនេះចាសអូខេឥឡូវយើងជួបគ្នានៅវីដេអូថ្មីសម្រាប់មុខវិជ្ជាគណិតវិទ្យាហើយអញ្ចឹងបងប្អូនសូមបានត្រៀមខ្លួនក៏ដូចជាសម្ភារៈសិក្សាដូចជាសៀវភៅពុម្ពឬក៏សៀវភៅសរសេរដើម្បីកត់ត្រាទុកនៅចំណុចសំខាន់ៗនៃមេរៀនរបស់យើងថ្ងៃនេះឬក៏កត់ត្រាទុកនៅសំណួរចំពោះចម្ងល់ដែលបងប្អូនឆ្ងល់ដើម្បីសួរអ្នកគ្រូនៅពេលក្រោយដែរណាចាសថ្ងៃនេះយើងនឹងរៀននៅបន្តមេរៀនរបស់យើងគឺយើងនិយាយពីមេរៀនទី19ភាពឆ្លោះចាយើងបន្តពីវីដេអូមុនណាចាអញ្ចឹងនៅវីដេអូមុនគឺបងប្អូនបានស្គាល់អំពីភាពឆ្លោះរបស់យើងហើយដែលយើងនិយាយពីចំណុចជាច្រើនមែនអត់ចាយើងនិយាយភាពឆ្លោះនៃបន្ទាត់ធៀបនឹងចំណុចឬក៏ភាពឆ្លោះនៃរូបភាពធៀបនឹងចំណុចអញ្ចឹងឥឡូវថ្ងៃនេះយើងនឹងទៅចំណុចថ្មីនៃមេរៀនរបស់យើងគេចង់ដឹងថាថ្ងៃនេះយើងនឹងរៀនអំពីអ្វីតោះមើលទាំងអស់គ្នាណាចាអញ្ចឹងយើងនឹងទៅចំណុចលេខ 2.1 យើងនិយាយពីបន្ទាត់ឆ្លោះគ្នាធៀបនឹងចំណុចចានេះបន្ទាត់ឆ្លោះគ្នាធៀបនឹងចំណុចអញ្ចឹងកន្លែងនេះគេចង់មានន័យថាម៉េចចាអញ្ចឹងមានន័យថាប្រសិនបើយើងមានបន្ទាត់យើងអាចរកភាពឆ្លោះរបស់វាធៀបនឹងចំណុចនេះថាប្រសិនបើយើងមានចំណុចមួយគឺយើងអាចយកបន្ទាត់នោះទៅធៀបជាមួយនឹងចំណុចហើយយើងនឹងបានបន្ទាត់ថ្មីដែលដូចទៅនឹងបន្ទាត់ចាស់របស់យើងអញ្ចឹងមែនអត់ចាអូខេអញ្ចឹងឧទាហរណ៍គឺរូបឆ្លោះនៃបន្ទាត់ D អញ្ចឹងនេះគ្រូមានបន្ទាត់ D 1ចាអញ្ចឹងនេះគ្រូចង់ដឹងថារូបឆ្លោះនៃបន្ទាត់ D ធៀបនឹងចំណុច O ហ្នឹងគឺជាបន្ទាត់ D prime ចានេះនេះគ្រូមានបន្ទាត់ D ហើយនេះគ្រូបានរូបឆ្លោះនៃបន្ទាត់ D គឺបន្ទាត់ D prime នៅខាងនេះដែរបន្ទាត់ D prime ហ្នឹងគឺដូចទាំងស្រុងទៅនឹងបន្ទាត់ D នោះគេហៅថារូបឆ្លោះដែររូបឆ្លោះរបស់យើងគឺធៀបនឹងចំណុច O កណ្ដាលនៅនេះចាអញ្ចឹងវាជាបន្ទាត់ដែលឆ្លោះគ្នាមែនអត់ចាអញ្ចឹងដោយសារវាជាបន្ទាត់ដែលឆ្លោះគ្នាគឺវាត្រូវបានរូបភាពរបស់វានឹងគឺដូចគ្នាទាំងស្រុងអញ្ចឹងប្រសិនបើ D រៀងជាបន្ទាត់អញ្ចឹង D prime របស់វានេះគឺរៀងត្រូវតែស្របជាមួយនឹងបន្ទាត់ D អញ្ចឹងទៅបាននេះ D ស្របជាមួយនឹង D prime ចាអញ្ចឹងយើងបានចំណុចនៅលើបន្ទាត់ D ទាំងអស់ចាអញ្ចឹងឆ្លោះទៅឲ្យបន្ទាត់ D prime ទាំងអស់ដែរនេះដូចជាចំណុច A វាឆ្លោះមកបាន A prime ហើយចំណុច B ឆ្លោះមកបាន B prime ចំណុច C ឆ្លោះមកបាន C prime អញ្ចឹងឆ្លោះធៀបនឹងចំណុច O នេះគ្រប់ចំណុចនៃបន្ទាត់ D របស់យើងនេះគឺឆ្លោះបានគ្រប់ចំណុចនៃបន្ទាត់ D prime ដែរគឺបាន A prime B prime C prime អញ្ចឹងយើងបានចំងាយមានន័យថាបន្ទាត់របស់យើងនេះបន្ទាត់ពី A មក O គឺស្មើបន្ទាត់ពី O មកA prime រីឯបន្ទាត់ពី B មក O គឺស្មើនឹងបន្ទាត់ពី B ទៅ O prime ហើយបន្ទាត់ពី C មក O ស្មើបន្ទាត់ពី O ទៅ C prime ចានេះនេះគឺ C កន្លែងនេះចានេះហើយគឺជាបន្ទាត់ឆ្លោះគ្នាធៀបនឹងចំណុចចាអូខេអញ្ចឹងនេះគ្រូមានលំហាត់ជាកិច្ចការសម្រាប់បងប្អូនយកទៅធ្វើដែរនេះគឺជាកិច្ចការសម្រាប់បងប្អូនចាអញ្ចឹងនៅពេលដែលបងប្អូនឃើញរូបនេះហើយបងប្អូនប្រកាសជាឆ្ងល់ហើយមែនអត់ចាអញ្ចឹងនេះគឺជារូបនាឡិកាមួយហើយនេះគ្រូមានសំណួរមួយចង់សួរបងប្អូនអំពីរូបនាឡិកាអញ្ចឹងរូបនាឡិកាហ្នឹងតើវាអាចតាក់ទងទៅនឹងបន្ទាត់ឆ្លោះរបស់យើងកន្លែងណាចាអញ្ចឹងនេះនេះគ្រូសួរថាតើត្រណិតទាំងពីរនៃនាឡិកាបង្កើតបានបន្ទាត់ឆ្លោះគ្នានៅម៉ោងប៉ុន្មានខ្លះចាអញ្ចឹងតាត្រនិចទាំងពីរនៃនាឡិកាអញ្ចឹងនៅលើនាឡិការបស់យើងគឺមានត្រនិចប៉ុន្មានចា2ពេលខ្លះវាអាចមាន3ប៉ុន្តែជាទូទៅគឺមានតែ2ឯងគឺត្រនិចនាទីនិងត្រនិចម៉ោងចាអញ្ចឹងគេចង់និយាយពីត្រនិចទាំងពីរហ្នឹងអញ្ចឹងវាអាចបង្កើតបានបន្ទាត់ឆ្លោះគ្នានៅម៉ោងណាខ្លះចាអញ្ចឹងត្រនិចទាំងពីរនៃនាឡិកាហ្នឹងវាអាចបានបង្កើតបានបន្ទាត់ឆ្លោះគ្នានៅម៉ោងណាឧទាហរណ៍ថាប្រសិនបើត្រនិចនេ
ាទីមកម៉ោង3ហើយតនិចវាមកចាដែលប្រារូបនីរការគឺយើងរោគមិនទាត់ឆ្លងរបស់យើងនៅតាមរយៈរូបនេះណាចាឃើញអញ្ចឹងសង្ឃឹមថាតាមរយៈឧទាហរណ៍ដែលបងអូនបានមើលអញ្ញមិញគឺបងអូននឹងយល់ហើយអាចធ្វើកិច្ចការនេះសម្រាប់អ្នកគ្រូបានដែរណាអូខេអរគុណច្រើនសម្រាប់ការចូលរួមទស្សនាវីដេអូរបស់អ្នកគ្រូហើយសូមបន្តខិតខំប្រឹងប្រែងរៀនតាមទៀតជាពិសេសថែទាំសុខភាពរបស់អ្នកគ្រូផងណាចាអរគុណច្រើនសូមជម្រាបលា